បាទជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនអរគ្នាបាទបងប្អូនជួបខ្ញុំសាជាថ្មីម្ដងទៀតហើយបងប្អូនមួយថ្ងៃនេះដែរបងប្អូនអរគ្នាបាទយើងត្រូវនៅថ្ងៃទី23ខែ5ឆ្នាំ2025បងប្អូនបាទស្រាប់បងប្អូនយើងនៅមើលថ្មីថ្មីបងប្អូនកុំភ្លេចជួយចុចជាវឲ្យ admin ម្នាក់មួយម្នាក់មួយផងបងប្អូនបាទចឹងបងប្អូនមកយើងកុំបីខាតពេលវេលាយូរយើងទៅមើលលទ្ធផលការពីម្សិលមិញថ្ងៃទី22បងប្អូនបាទបងប្អូនអរគ្នាបាទនេះគឺជាលទ្ធផលម្សិលមិញថ្ងៃទី22បងប្អូនមកថ្ងៃទី22យើងបានចូលម៉ោង4ណាបងប្អូនយើងបានចូលម៉ោង4យប់យើងអត់ចូលទេបងប្អូនអរគ្នាបាទយប់ញ៉ាំស្អាតបងប្អូនបាទម៉ោង4យើងបានចូលអូខ្ទង់អញ្ចឹងបងប្អូនមកអូខ្ទង់យើងបានចូលអូខ្ទង់30បងប្អូនមកខ្ទង់30បងប្អូនបាទយើងឲ្យ34 37 14ហើយនិង15បងប្អូនមកលេខត្រេងយើងបងប្អូនបាទបងប្អូនហើយគឺចេញ35បងប្អូនអរគ្នាបាទគឺស៊ីមួយលេខបងប្អូនបាទស្ដាយមែនតើបងប្អូនបាទបើសិនជាមានបងប្អូនយើងគិតរងលើរងក្រោមដូចយើងមានប្រាប់បងប្អូនបាទដឹងតែហេងតែម្ដងបងប្អូនបាទយើងឲ្យ34ចេញ35បងប្អូនបាទស៊ីមួយលេខហើយលេខ14បងប្អូនបាទយើងឲ្យទៅ14វាចេញ41បងប្អូនបាទគឺចេញត្រឡប់បងប្អូនបាទគឺលេខម្សិលមិញមកត្រឡប់បងប្អូនបាទមកត្រឡប់ហើយស៊ីមួយលេខទៀតអញ្ចឹងបងប្អូនបាទហើយ3លេខបងប្អូនបាទ3លេខគឺប៊ីសត្រូវបងប្អូនបាទប៊ីសត្រូវបើនិយាយទៅ3លេខស៊ីមួយលេខបងប្អូនបាទយើងឲ្យទៅ432ហើយនឹង079ចេញ143វិញបងប្អូនបាទ143 3លេខគឺឆាត្រូវបងប្អូនបាទ3លេខបាទបងប្អូនអរគ្នាបាទគឺតម្រុយម្សិលមិញគឺបានត្រូវតែប៉ុណ្ណឹងហើយបងប្អូនអរគ្នាបានស្រាប់បងប្អូនយើងដែលគាត់បានយកទៅផ្សងសំណាងបងប្អូនម្សិលមិញត្រូវអូបងប្អូនបាទត្រូវអូបើសិនជាបងប្អូនយើងរងលើរងក្រោមអាចត្រូវថែមទៀតអញ្ចឹងបងប្អូនបាទថ្ងៃទី23បងប្អូនបាទថ្ងៃទី23យើងយកហេងបន្តទៀតបងប្អូនបាទបងប្អូនអរគ្នាបងប្អូនណាមើលថ្មីបងប្អូនកុំភ្លេចជួយចុចជាវ admin ម្នាក់មួយផងណាបងប្អូនបាទគឺសូមពឹងបងប្អូនប៉ុណ្ណឹងហើយបងប្អូនអរគ្នាបាទបងប្អូនយើងដែលកើតមែនទែនបានជួយចុចសញ្ញាជាវបងប្អូនជួយចុចសញ្ញាជាវឲ្យ admin ម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីផ្សងសំណាងរាល់ថ្ងៃអញ្ចឹងបងប្អូនបាទហើយបងប្អូនកុំភ្លេចជួយ like ក៏ដូចជា comment ហេង168ម្នាក់មួយផងណាបងប្អូនយើងបាទយើង comment ទៅបងប្អូនបាទ comment ម្នាក់មួយទៅបាទយកហេងបន្តទៀតអញ្ចឹងបងប្អូនបាទអញ្ចឹងបងប្អូនបាទគឺកុំឲ្យខាតពេលវេលាយូរពុកម៉ែបងប្អូនអរគ្នាបាទគឺលទ្ធផលយើងបានចូលប៉ុណ្ណឹងយើងយកហេងបន្តទៀតថ្ងៃទី23 admin សុំលុបតម្រុយថ្ងៃចាស់បងប្អូនបាទលុបតម្រុយថ្ងៃចាស់ដាក់តម្រុយថ្ងៃថ្មីជាជូនបងប្អូនយើងផ្សងសំណាងបងប្អូនបាទបងប្អូនអរគ្នាកុំភ្លេចជួយឲ្យមេដៃម្នាក់មួយផងណាបងប្អូនយើងបាទឲ្យមេដៃក៏ដូចជាជួយចុចជាវម្នាក់មួយផងបាទ admin សុំបងប្អូនយើងប៉ុណ្ណឹងហើយបងប្អូនបាទស្រាប់លេខថ្ងៃហ្នឹងបងប្អូនបាទលេខថ្ងៃហ្នឹង admin ឲ្យផ្សងសំណាងគឺយើងមាន74 78ហើយនឹង40គត់44បងប្អូនបាទលេខថ្ងៃហ្នឹងគឺ admin ឲ្យលេខ40ដែរណាបងប្អូនបាទគឺខ្ទង់40គឺនៅតែល្អបងប្អូនបាទនៅតែល្អមើលទៅភាគរយវាអាចចេញទៀតអញ្ចឹងបងប្អូនបាទខ្ទង់40ហើយ IO បងប្អូនបាទយើងមាន O7 ហើយនឹង O40 បងប្អូនអរគ្នាបាទ O7 ហើយនឹង O40 បងប្អូនបាទលេខ A B C D បងប្អូនបាទលេខ A B C D រីឯលេខធំបងប្អូនបាទលេខធំយើងមានដូចជា123ហើយនឹង075បងប្អូនបាទយើងមាន123 075បងប្អូនយើងត្រឡប់ផងណាបងប្អូនអរគ្នាបាទលេខត្រឡប់ផង3លេខ2លេខបងប្អូនលេងរងលើរងក្រោមណាបងប្អូនបាទមិនបាច់ត្រឡប់ក៏បានដែរ2លេខបងប្អូនបាទបងប្អូនអរគ្នាបាទគឺតម្រុយជូនបងប្អូនយើងតែប៉ុណ្ណឹងបាទជូនពរបងប្អូនយកទៅឲ្យសំណាងល្អហេងអរគ្នាបងប្អូនបាទក្នុងថ្ងៃហ្នឹងអញ្ចឹងគ្រប់រៀបបងប្អូនអរគ្នាបាទថ្ងៃទី24ជួបខ្ញុំសាជាថ្មីម្ដងទៀតបងប្អូនបាទ។